បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវយើងធ្វើការចេញទៅជាមួយនឹងពណ៌ផ្កាឈូកទៀតហើយបងប្អូនណាបាទអញ្ចឹងបងប្អូនឃើញពណ៌នេះគឺមានរូបរាងស្រស់ស្អាតរូបរាងក៏ប្លែកពាក់ព័ន្ធជាមួយនឹងការ design រូបរាងចេញមកគឺលក្ខណៈបែប professional តែម្ដងអញនិយាយថាសម្រាប់បងបងស្រីស្រីដែលគាត់ចាប់អារម្មណ៍ចង់បានស្រឡាញ់ពណ៌ឆាតឆាតដូចពណ៌ផ្កាឈូកបាទពណ៌ស្វាយបាទពណ៌ក្រហមពណ៌លឿងពណ៌ទឹកក្រូចពណ៌អីបងបងអាចមើលជាមួយនឹងបាទកង់អគ្គិសនី brand King Kong 9បានបងប្អូនណាបាទប៉ុន្តែបញ្ជាក់បងប្អូនណាសម្រាប់ model នេះគឺមានត្រឹមតែពណ៌ផ្កាឈូកបាទពណ៌សពណ៌ស្វាយហើយនិងពណ៌អឺពណ៌ក្រហមអីចង់តាក់មកបងណាមានពណ៌ក្រហមមួយទៀតអញ្ចឹងសម្រាប់ម៉ូដនេះគឺ model A022 ដែលបងស្រីនៅខាងកំបូលបងណាគឺគាត់ធ្វើការជ្រើសរើសជាមួយនឹងបាទ model A022 នេះទុកឲ្យកូនគាត់ជិះទៅរៀនបងប្អូនទាំងអស់គ្នាបាទអញ្ចឹងសម្រាប់ model A022 នេះបងបងឃើញការ design រូបរាងមកគឺប្លែកស្អាតខ្លាំងមែនតើទីមួយខ្ញុំចង់បង្ហាញជូនពាក់ព័ន្ធជាមួយនឹងផ្នែកសុំចង្គៀងនេះបងបងជាមួយនឹងធ្វើការកាច់សោជូនណានេះបងបងពាក់ព័ន្ធជាមួយនឹងភ្លើងចង្គៀងបងបងឃើញក៏កាច់មកគឺលោត dummy បាទមាន dummy ពីលើមួយឆ្នោតបាទភ្លើង dummy ពីក្រោមហើយកន្លែងនេះបិទបើកភ្លើងបន្ថែមទៀតបងណាបាទមានគុជបាទមានគុជបិទបើកភ្លើងអញ្ចឹងសម្រាប់បងបងដែលគាត់ស្រឡាញ់ចាប់អារម្មណ៍ចង់បានជាមួយនឹងប្រភេទកង់ដែលប្លែកស្អាតទាំងការ decor ផ្នែកខាងក្រៅក៏ដូចជាការ decor នៃផ្នែកខាងក្នុងទៅលើបាទកុងទ័របងប្អូនណាបាទអញ្ចឹងបងអាចមើលបានពាក់ព័ន្ធមួយកុងទ័រក៏មូលស្អាតប្លែកតែម្ដងបាទដែលកុងទ័រពីមុនមកមានតែឆុងមានតែអីចឹងទៅតែឥឡូវយើងលេងកុងទ័រមូលបងណាដែលបង្ហាញដូចជាថាអំពូលអង្គុយបាទគីឡូ trip លបឿនហើយបងឆ្ងល់ឲ្យចំអញ្ចឹងលបឿនណាស់ឃើញតែអក្សរ P មួយហ្នឹងបងអក្សរ P ហ្នឹងគឺសម្រាប់ធ្វើការផ្ដាច់នៅចរន្តកន្លែងណាមួយនៅពេលដែលពុកម៉ែបងប្អូនត្រូវការឈប់ទិញអីចឹងទៅដាក់អូនតូចអីនៅពីមុខអីចឹងណាបាទដល់ពេលដាក់ហើយចាយដនអីចំពេលគាត់មួហ្គាលេងទៅវូបាសជើងបាត់អញ្ចឹងបងបងនេះកលេចមកមើល option វិញអញ្ចឹង option នេះគឺមានកុងតាក់លបឿនបាទលេខ1លេខ2លេខ3ហើយ P P ហ្នឹងគឺ P កន្លែងនេះបងណាអញ្ចឹងនៅពេលដែលយើងធ្វើការចុច P មួយកន្លែងហ្នឹងបាទចុចមួយមកគឺអក្សរ P នៅកន្លែងនេះគឺនឹងលោតផ្ដាច់ហើយចាំខ្ញុំចុចណានេះបងបងឃើញលោតផ្ដាច់លោតផ្ដាច់ហើយចុចលោតពាក្យ ready មកហើយសម្រាប់លេខគឺនៅលេខ2អានេះគឺលេខ2បើយើងកាច់មកលេខ3បងណាជាមួយខ្ញុំកាច់មកលេខ3អញ្ចឹងនេះវានឹងលោតមកលេខ3បើយើងទៅលេខ1វិញបាទលេខ2បាទលេខ2បាទលេខ1នេះឃើញទេបងបាទអញ្ចឹង option លេខអីគឺនៅកន្លែងទាំងអស់ហើយបើមកផ្នែកខាងឆ្វេងវិញបាទមានកុងតាក់បិទបើកភ្លើងបងមើលបាទបិទបើកភ្លើងបាទមានសញ្ញាឆ្វេងស្ដាំមាន display ជាដើមពាក់ព័ន្ធជាមួយនឹងអឺសោវិញបងបងគឺយើងប្រើប្រាស់ជាមួយនឹងប្រភេទសោគ្រាប់បាទយើងមានទាំង smart key ចឹង smart key យើងចង់បញ្ឆេះពីចម្ងាយក៏បានដែរណាគ្រាន់តែចុចសញ្ញាផ្ទះពីរដងយើងនឹងធ្វើការបញ្ឆេះម៉ាស៊ីនឲ្យហើយតែម្ដងឃើញទេបងភ្លឺមកហ្មងបាទហើយបើសិនជាយើងចង់បលុតវិញតើយើងប្រើ smart key បងអត់អាចយកសោទៅចាក់កាច់បានទេបងណាបាទវិញធ្វើការចាក់តេស្តជូនចឹងឧទាហរណ៍យើងបើកចឹងមកយើងចង់បិទបលុតវិញក៏អត់បានដែរបងណាដោយសារអីបងថាមិនមែនខូចទេណាបញ្ជាក់ជូនបងបងឲ្យហើយគឺដោយសារតែយើងប្រើប្រាស់ smart key យើងតតែយក smart key ទៅធ្វើការបលុតម៉ាស៊ីនវិញទើបអាចធ្វើបលុតបានបងណាបាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងកង់3ជាស្រ័យពាក់ព័ន្ធជាមួយនឹងកង់ model ស៊េរីថ្មីឆ្នាំ2025នេះគឺយើងមានកប៉ៅសម្រាប់ដាក់សម្ភារៈផ្សេងផ្សេងមាន2សងខាងមានកន្លែងបញ្យូអីវ៉ាន់បាទអញ្ចឹងអូនអូនដែលគាត់ជិះទៅរៀនអីគឺអាចបញ្យូកតាបនៅកន្លែងហ្នឹងមកបាទហើយដាក់ជើងជើងបើគាត់ឯងជើងខ្លីដាក់កន្លែងនេះបានហើយបើថាយើងជើងវែងហើយបងណាបាទមានយើងមានឈ្នាន់សម្រាប់ដាក់បន្ថែមទៀតហើយសម្រាប់ផ្នែកខាងក្រោយវិញបងបងមើលមានពូកបាទពូកស្បែកកន្លែងនេះក៏ពូកបាទគឺទុនល្មើយសម្រាប់អាចជិះបានគ្នា2នាក់បាទអញ្ចឹងយើងជិះបានគ្នា2នាក់មានកន្លែងដាក់ជើងបន្ថែមទៀតបងណាបាទកន្លែងដាក់ជើងនេះគឺផ្នែកខាងក្រោយបងប្អូនអរគ្នាអញ្ចឹងផ្នែក stop ខាងក្រោយបងមើលទៅគឺស្អាតខ្លាំងមែនតើដែលលេងជាលក្ខណៈដូចនិយាយបានថាភ្លើងនាថ្ងៃអនាគតណាគឺមើលទៅកាច់សាជូនបងប្អូនបន្តិចនេះបងប្អូនអរគ្នាស្អាតទេបាទស្អាតទេស្អាតខ្លាំងមែនតើបងប្អូនណាបាទហើយនៅក្នុងហ្នឹងគឺពាក់ព័ន្ធជាមួយនឹងប្រព័ន្ធបូមប្រព័ន្ធអីគឺយើងប្រើប្រាស់ជាមួយនឹងប្រភេទបូមស្នប់បូមអីជូនពុកម៉ែបងប្អូនមកស្អាតតែម្ដងបងបងមើលរូបរាងណាបាទមើលរូបរាងគឺស្អាតខ្លាំងមែនតើបងបងបើសិនជាបងបងជាវក្នុងពេលឥឡូវនេះគឺយើងមានការ promotion បញ្ចុះតម្លៃហើយយើងមានការរៀបចំជូនពុកម៉ែបងប្អូនមានកញ្ចក់មានមួកបាទបន្ថែមទៀត free សេវាដឹកជូនពុកម៉ែបងប្អូន25ខែក្រុងមិនថានៅខេត្តឬក៏នៅភ្នំពេញទេគឺយើងមានការដឹកជូនពុកម៉ែបងប្អូនមកពេញចិត្តតែម្ដងអឺបងបងនៅភ្នំពេញបាទគឺយើងដឹកដល់ផ្ទះបងបងនៅតាមបណ្ដាខេត្តយើងអាចដាក់ផ្ញើតាមរយៈបុណ្យធម្មជូនបានបងបងស្គាល់បងបងតាក់ស៊ីណាអាចដឹកតាមតាក់ស៊ីដែលបងបងស្គាល់បានបងបងគាត់និយាយរំទៅស្គាល់អ្នកណាដែលគាត់អាចថាជាមធ្យោបាយធ្វើដំណើរជូនបងដឹកជញ្ជូនសម្ភារៈបងបងទៅមកបានណាបងអាចតាក់ទងមកខាងបងអូនមកឲ្យបងអូនដាក់ទៅដល់កន្លែងគាត់ហើយចាំបងបងវេលុយមកក៏បានដែរបងណាដើម្បីជាទំនុកចិត្តហើយបងបងចង់ឲ្យដាក់ផ្ញើតាមរយៈបន្ថែមអត់អីទេបងដាក់អីវ៉ាន់អឺផ្ញើជូនបង។ ហើយបងវេតាលុយមកគឺយើងរៀបចំឲ្យបានជូនហើយបងបងមិនព្រួយបារម្ភថាអូពាក់ព័ន្ធជាមួយនឹង page KS កងអគ្គិសនីនេះខ្លាច page បោក page អីអត់ទេបងណាធានាជូនអីវ៉ាន់ពិតប្រាកដជាក់ស្ដែងជូនពុកម៉ែបងប្អូនតែម្ដងហើយបងបងចំណាំណា page KS កងអគ្គិសនីនេះគឺមានលក់តែមួយ brand ទេគឺ brand King Kong 9ដែលជាផលិតផលគុណភាពស្តង់ដាររបស់ប្រទេសអាមេរិកផ្ទាល់តែម្ដងដែលពុកម៉ែបងប្អូនចង់ជិះកាត់ទឹកជិះកាត់ភ្លៀងបាទលាងទឹកប្រើសាប៊ូយកទៅលាងទេក៏អត់មានអីជាបញ្ហាពាក់ព័ន្ធជាមួយនឹងការនៅឆ្លងចរន្តអគ្គិសនីដែរគឺធានាជូនពុកម៉ែបងប្អូនតែម្ដងហើយបើនិយាយទៅលើការធានាបងបងអាគុយអាគុយយើងធានាជូនពុកម៉ែបងប្អូនរហូតដល់រយៈពេល6ខែម៉ូទ័រយើងធានាជូនពុកម៉ែបងប្អូនរហូតដល់រយៈពេល1ឆ្នាំការជួសជុលវិញធានាជូនពុកម៉ែបងប្អូនរហូតដល់រយៈពេល2ឆ្នាំមកអញ្ចឹងក្នុងអំឡុងពេលហ្នឹងពុកម៉ែបងប្អូនជិះទៅបាទជិះមកឆ្ងាញ់ជិះមកពេញចិត្តចង់ជិះទៅដល់ណាក៏បានដែរហើយពាក់ព័ន្ធជាមួយនឹងម៉ូតូជាស្រ័យពាក់ព័ន្ធជាមួយនឹងកង់ model A022 នេះទៀតសោតគឺយើងអាចមូលបានល្បឿនរហូតទៅដល់បាទ45គីឡូម៉ែត្រក្នុង1ម៉ោងជិះបានចម្ងាយរហូតដល់40គីឡូដីជាងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានតម្រូវការចង់បានប្រភេទកង់ទុកឲ្យកូនជិះទៅរៀនបាទជិះទៅផ្សារជិះទៅធ្វើការអីខ្លួនឯងចិត្តចិត្តផ្ទះអីគឺពុកម៉ែបងប្អូនអាចធ្វើការជាវជាមួយនឹងប្រភេទកង់អគ្គិសនីនេះទៅតន់យើងធ្វើការ promotion បញ្ចុះតម្លៃជូនពុកម៉ែបងប្អូនជាមួយនឹងការបន្ថែមជូនកាដូមួយឈុតផងដែរបាទអញ្ចឹងសូមអរគុណសូមគោរពលាបាទជួបគ្នានៅវីដេអូ live ក្រោយៗទៀតផងដែរបាទ។